សบายចិត្តណាស់ទោះដីលឺដុំថ្មក៏សบายដូចថាដូចពុកដែលម្ដាយចឹងអារម្មណ៍វារំភើបហ្មងចារំភើបអូពុកម៉ែបងប្អូនចាគាត់រំភើបកូនម្ដាយរំភើបបានរំភើបមែនហ្មងមួយអើកូនម៉ែឃើញស្គួយតែតាមទូរស័ព្ទហ្នឹងអូឥឡូវមកជួបតតែខ្លួនណាអូយបីគ្នាទៅសោះឡើងស្អាតម្លេះពុកម៉ែបងប្អូនល្មុតនេះអូយអូយផ្លែសេដាអើផ្អែមផ្អែមអានេះផេកជាយោមកតាំងពីមិនទាន់ទុំអនុញ្ញាតគ្រប់ជ្រាបសួរពុកម៉ែបងប្អូនអរគុណដែលយំតាមដានជាមួយនឹងខ្ញុំបាទរៀនដេលីហើយនឹងគ្រូខ្មែរតាមខ្មែរពុកម៉ែបងប្អូនអរគុណឥឡូវនេះគឺខ្ញុំកំពុងតែស្ថិតនៅក្នុងបរិវេណនៃរាជធានីលង្វែកជាមួយនឹងគ្រូខ្មែរតាមខ្មែរដើម្បីនឹងមកផលិតវីដេអូជូនពុកម៉ែបងប្អូនអរគុណតទៅជាមួយនឹងកម្មវិធីទេសនាមហាវេស្សន្តរចិត្តឥឡូវពុកម៉ែបងប្អូនដោយសារតែតាមផ្លូវនេះគឺមានពុទ្ធបរិស័ទជាច្រើនដែលគាត់អញ្ជើញទាំងទៅទាំងមកនៅក្នុងបរិវេណនៃកម្មវិធីបុណ្យក៏ដូចជារាជធានីលង្វែកហើយក៏មានឡានរថយន្តជាច្រើនដែលដឹកទុកនៅសម្ភារៈទៅមកអញ្ចឹងអាចថាវីដេអូនេះមើលទៅរៀងបាទពុកម៉ែបងប្អូនអរគុណដោយសារតែកម្មវិធីនេះគឺជាកម្មវិធីដ៏ប្រវត្តិសាស្ត្រហើយជាកម្មវិធីមួយដែលថាមិនដែលធ្លាប់មានរស់ពីមុនមកអញ្ចឹងទៅក៏មានពុកម៉ែបងប្អូនយើងអធិស្ឋានពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូននៅក្នុងកម្មវិធីនេះឲ្យឈ្មោះថាទេសនាមហាជាតិជាធម្មតាគ្រប់វត្តអារាមលោកតែងតែប្រពន្ធធ្វើនៅកម្មវិធីនេះប៉ុន្តែលក្ខណៈຂະຫນາດតូចនេះគឺជាលើកទី1ដែលខ្ញុំបានឃើញកម្មវិធីរៀបចំຂະຫນາດធំដែលធ្វើឡើងនៅរាជធានីលង្វែកដឹកនាំដោយព្រះអង្គធម្មវិនិវេសីចន្ទមនីនៅក្នុងការរៀបចំទេសនាមហាជាតិនេះគ្រូខ្មែរគឺបានន័យថាខុសប្លែកពីកន្លែងផ្សេងតាមរយៈអីគ្រូខ្មែរដឹងអត់តាមរយៈការគ្រឿងបូជាបាទគ្រឿងបូជាគ្រឿងបូជាបាទគ្រឿងបូជាហ្នឹងមានរហូតដល់ទៅ1000មុខហើយក្នុង1000មុខមាន1000ហើយអ្វីដែលពិសេសជាងនោះគឺសិតតែសម្ដេចសង្ឃដែលលោកចូលរួមប្រពកម្មទីនឹងដែរពុកម៉ែបងប្អូនបងប្អូនយើងសាកសម័យបន្តិចថាបើសិនតែយើងរស់នៅឃើញផ្លែឈើពុកម៉ែគាត់តែយើងរស់នៅតែ10ផ្លែឈើរស់នៅអញ្ចឹងអញ្ចឹងបានន័យថាការរៀបចំកម្មវិធីថ្ងៃនេះគឺលោកប្រមូលមកទាំងអស់ហើយទាំងផ្លែសេមន់ទាំងផ្លែឧទាហរណ៍អញ្ចឹងផ្លែណាមានតលឹកតឡាចតដងអីមានប្រមាណគឺមកទាំងអស់ផ្លែឈើទាំងអស់ហ្នឹងគឺយកមករៀបនៅក្នុងថ្ងៃទេសនាមហាជាតិគឺប្ររពឡើងនៅថ្ងៃទី11 12 13 14 15បាទក្នុងរយៈពេលប្រមាណថ្ងៃនេះគឺមានវត្តមានជាបឋមធានគឺព្រះអង្គធម្មវិនិវេសីចន្ទមនីលោកមិនមែនជាអ្នកដែលអានទេសនាមហាជាតិទេក៏ប៉ុន្តែលោកជាអ្នកអត្ថាធិប្បាយពន្យល់នៅក្នុងសាច់រឿងនឹងពីព្រោះតាមដែលការលើកឡើងរបស់អ្នកដឹកនាំអ្នកដឹកនាំក្នុងទីនេះលោកបានបញ្ជាក់ថាសម្រាប់កម្មវិធីនឹងមានន័យថាមានប្រសងលោកទេសនាបន្ទាប់មកមានសម្ដែងតួសម្ដែងនៅក្នុងរឿងនឹងហ្នឹងមានន័យថាបាទមានជាសាច់រឿងបាទលេងជាសម្ដែងហើយព្រះអង្គព្រះវេស្សីបងប្អូនអ្នកស្រីលោកជាអ្នកដែលបញ្ចូលសម្លេងបែរថាលោកអត្ថាធិប្បាយលោកបញ្ចូលក្នុងសាច់រឿងនឹងជាចំក្នុងនឹងដែរអញ្ចឹងយើងគន់តែស្ដាប់បន្តិចក៏មានអារម្មណ៍ថាល្អមើលដែរយើងប្រើពាក្យតែល្អមើលទៅចុះពុកម៉ែបងប្អូនក៏ប៉ុន្តែបើសិននៅក្នុងសាសនាគន់តែស្ដាប់តិចក៏គួរឲ្យចេះថ្លាដែរនៅក្នុងបាទកើតចិត្តបននៅក្នុងកម្មវិធីនេះហើយបើនិយាយអំពីការចូលរួមវិញបើថ្ងៃនេះថ្ងៃនេះនៅក្នុងផ្នែកយើងថ្ងៃនេះថ្ងៃទី3អាទិត្យទី3ទៅបាទទី8ទេបាទទី8ក៏ប៉ុន្តែនិយាយពីថាត្រៀបត្រាពេលដែលយើង
ធ្វើដំណើរចូលមកណាណាឡានចេញចូលចេញចូលឡង់ជាអ៊ីតណែនប៉ៃតែម្ដងអានេះយើងអត់ទាន់បានទៅដល់នៅលើផងណាយើងគិតតែនៅខាងក្រោមទេបាទបាទអាកន្លែងប្រពកម្មវិធីនោះនៅក្នុងបាទនៅខាងក្នុងនេះគឺគ្រាន់តែផ្លូវច្រកចូលទេហ្នឹងច្រកថ្មើរជើងកន្លែងនេះហ្នឹងបាទហើយចង់សួរអារម្មណ៍លោកគ្រូបន្តិចមុននឹងយើងចូលទៅដល់ខាងក្នុងបន្តិចទៀតយើងនឹងទៅផ្ដិតយកនៅសកម្មភាពរូបភាពនៅខាងក្នុងចង់សួរលោកគ្រូធ្លាប់អញ្ជើញមកកន្លែងនេះនៅពេលដែលគេចាប់ផ្ដើមប្ររពកម្មវិធីនឹងធ្លាប់អញ្ជើញមកពីកម្មវិធីនេះមែនបាទកម្មវិធីនេះអឺកម្មវិធីនេះខ្ញុំអត់ដែរមកទេគ្រូស្មាក៏ប៉ុន្តែបើធ្លាប់មកមុនតាមបងលិលទេសនាកាលមុនណាបាទនឹងបើធ្លាប់មកថ្ងៃសង្កត់មកប៉ុន្តែកម្មវិធីនេះគឺលើកទី1របស់ខ្ញុំហើយអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងគ្នាទៅទស្សនាអំពីការរៀបចំថាតើផ្លៃឈើ1000ឬក៏គ្រឿងប្រើប្រាស់1000ហ្នឹងតើលោករៀបចំបែបណាចងបែបម៉េចអីបែបម៉េចអញ្ចឹងណាអញ្ចឹងក្នុងវីដេអូនេះគឺយើងនឹងទៅនាំពុកម៉ែបងប្អូនទាំងគ្នាឲ្យបានទស្សនាផ្ទាល់ផ្ទាល់ខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននៅគាត់នៅឆ្ងាយឆ្ងាយឬក៏ពុកម៉ែបងប្អូនដែរពិបាកនៅក្នុងការធ្វើដំណើរមកបានមកដល់ជាពិសេសពុកម៉ែបងប្អូនដែរនៅក្រៅប្រទេសអាចថាគាត់ចង់ទស្សនាអំពីការរៀបចំផ្លៃឈើតើផ្លៃឈើនឹងរៀបចំបែបម៉េចអញ្ចឹងគាត់រងតឹងរងចាំហ៎បងប្អូនខ្លះគាត់ឆាត់បើគាត់ខំមកសួរថាលឺថាទៅលងវេមិនទាន់ឃើញថតបងប្អូនឥឡូវហ្នឹងគឺបានមកដល់ហើយអញ្ចឹងកុំភ្លេចតាមដានទស្សនានៅក្នុងវីដេអូមួយនេះជាមួយនឹងខ្ញុំបាទហើយនឹងគ្រូខ្វែនតាមខ្មែរតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងទៅរ៉ែរ៉ាប់ឲ្យខ្ទេចខ្ទីគ្មានសល់ថាតើមានអីគេខ្លះបាទគ្រូខ្មែរហ្នឹងហើយលោកគ្រូរៀនដលីហើយសម្រាប់ខ្ញុំបាទនៅក្នុងកម្មវិធីទេសនាមហាវេស្សន្តរជាតកហ្នឹងគឺខ្ញុំទៅតែមកជាលើកដំបូងដូចគ្នាបាទជាលើកដំបូងគ្រាន់តែយើងចូលមកដល់និយាយរួមគ្រាន់តែចូលផ្លូវចូលភ្លាមផ្លូវចូលភ្លាមគឺអារម្មណ៍រំភើបបាត់ហើយហើយយើងមកដល់ទីតាំងនេះផ្ទាល់តែម្ដងគឺរឹតតែរំភើបខ្លាំងហើយមិនទាន់ចូលទៅដល់ខាងក្នុងឃើញមានគ្រឿងបូជាហ្នឹងតាមផ្លូវហ្នឹងខ្លះខ្លះបាត់ហើយនេះដូចជាស្ដែងខាងក្រោយណាហ្នឹងហើយបាទមានទឹកសុទ្ធនេះជុំវិញនេះពុកម៉ែបងប្អូនមានផ្លែឈើផ្លែត្នោតអីក៏បូជាបានដែរអឺតោះឥឡូវបាទខ្ញុំមកទៅយូរពុកម៉ែបងប្អូនទៅទស្សនានៅខាងក្នុងបាទពុកម៉ែបងប្អូនអរគុណអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងនាំពុកម៉ែបងប្អូនអរគុណទៅទស្សនាអំពីការរៀបចំថាតើមានផ្លែឈើអីខ្លះដែល1000មានអីគេខ្លះបើកឆាកដំបងលពៅអូអំពៅបងប្អូនបើកឆាកដំបងអំពៅក៏តែឃើញមានកាច់ណាក៏តែមើលអានេះយើងមិនដឹងថាប្រមាណដើមទេពុកម៉ែបងប្អូនឃើញអានេះគឺយកមកពីចងាយនេះបាទអំពៅហើយនេះត្នោតបាទផ្លែត្នោតអញ្ចឹងនៅក្នុងការរៀបចំរបស់បងគឺឲ្យតែផ្លែឈើណាផ្លែឈើហូបផ្លែក្តីឬក៏គ្រឿងប្រើប្រាស់ក្តីគឺយកមករៀបចំលម្អតែម្ដងអញ្ចឹងតាមនេះឃើញអត់លោករៀបចំជាលក្ខណៈផ្លែឈើផ្លែត្នោតនេះមានតាំងពីដំឡូងពុកម៉ែបងប្អូនអូយអានេះវាតែអ្នកដែលគាត់មកទីនេះគឺសុទ្ធតែចិត្តបន់គាត់មិនមានចិត្តឯណាចង់ទៅអីឃើញចេះហើយលួចយកទៅអត់ទេអ្នកដែលមកនៅក្នុងនេះទាំងអស់គឺគោលបំណងរបស់ពួកគាត់គឺសិតតែចង់មកបំពេញបុណ្យកុសលអញ្ចឹងការទុកដាក់ផ្លែឈើដើម្បីលម្អផ្លូវចូលគឺមានបារម្ភថាអីខ្លាចមានអ្នកយកអត់ទេពុកម៉ែបងប្អូនអរគ្នានេះមានតាំងពីដំឡូងហើយបន្ទាប់មកទៀតនេះឲ្យពុកម៉ែបងប្អូនទស្សនាផ្លែដូងអូនេះបងប្អូនណាសត្វដូងដែលល្អល្អណាស់ហេរៀបចំដំណើរតាមផ្លូវស្អាតពុកម៉ែបងប្អូនអរគ្នាបាទហើយមកជាបន្តបន្តទៀតពុកម៉ែបងប្អូនណែតឡាយប៉ុណ្ណានេះពុកម៉ែបងប្អូននេះបាទអញ្ចឹងផ្លែឈើទាំងអស់នេះគឺទាំងគ្រឿងទាំងបន្លែទាំងផ្លែឈើទាំងគ្រឿងប្រើប្រាស់គឺលោករៀបចំបានល្អណាស់បាទហើយកន្លែងការរៀបចំក្នុងទីនេះគឺ
លោកដាក់តាមគុំបសីមកគុំមកគុំលំអតែម្ដងបាទអញ្ចឹងកន្លែងនេះតឡាចមានតាំងពីតឡាចមានតាំងពីបាទអានេះអត់ទាន់រៀបចំឯនេះដងខ្លះដែលលោកកំពុងទៅយកមកនេះគឺអត់ទាន់មានការរៀបចំឯកន្លែងនេះដំឡូងហូណាបងប្អូនបងប្អូនអោតមើលបន្តិចចុះណែនេះដំឡូងប៉ុណ្ណាណានេះអានេះបើស្ងោមួយឆ្នាំមួយឆ្នាំមួយឆ្អិនក្នុងស្អីគេយកទៅអស់ហើយយ៉ាងមិនដល់ទៅបងប្អូនតែឥឡូវនេះយកមកអត់ឆ្អិនទេបងប្អូនអានេះនៅចៅបើឆ្អិនបែរជាយកខ្លះហើយនេះអីយ៉ាតោះបងប្អូននេះគ្រឿងប្រើប្រាស់មកដោយសារតែ1000មុខអញ្ចឹងខ្ញុំជឿជាក់ថាមិនងាយទេនឹងបានគ្រប់នេះកន្លែងនេះមានតាំងពីស្លឹកត្រីមានតាំងពីអឺចាណាបងប្អូនអាយុយណាពុកម៉ែបងប្អូនណែតំណងដែរបងប្អូនបាទអាត្រប់វែងបាទកន្លែងនេះប្រហែលជា1000នឹងឯងមិនល្មមបាទត្រប់វែងផ្លូវចូលអញ្ចឹងពេលដែលយើងធ្វើដំណើរមកអមតាមផ្លូវមានទាំងបន្លែមានទាំងផ្លែឈើមើលទៅគឺស្រស់ស្អាតខ្លាំងមែនទែនលើកទី1ហើយដែលខ្ញុំអាយុប៉ុណ្ណេះអត់ដែលឃើញការរៀបចំបែបនេះទេបងប្អូនបងតើឥឡូវយើងទៅមើលបន្តទៀតនេះត្រប់វិញមាន3បងប្រុសទៀតនោះអ៊ំក៏ថាមាន3 4ព្រោកទៀតមានប៉ុន្មានភ្នូអ៊ំមានច្រើនទេអ៊ំឯងមានច្រើនទៅមុខទៀតអ៊ំជើញមកប៉ុន្មានថ្ងៃអ៊ំខ្ញុំមកតាំងថ្ងៃ5ម៉ែមកតាំងថ្ងៃ5ហើយកម្រងនៅដល់ចប់កម្រងនៅដល់ចប់បាទហើយសម្រាប់សម្រាប់អីនោះណាអ៊ំនោះចុះមួយឡើងស្កឹមស្កាយអូយមានគេចុះដល់ស្កឹមស្កាយទៀតចាអ៊ំអ៊ំបញ្ជូនប៉ុន្មានហើយចិត្តអីបញ្ជូនចិត្តអីតាំងពីពីតូចរហូតដល់បញ្ជូនចិត្តដែលឃើញមានការរៀបចំកម្មវិធីបែបនេះអត់អ៊ំចប់មួយហ្នឹងលើកទី1អ៊ំណាអស្ចារ្យទេអ៊ំមកឆាកជីវិតមកឆាកជីវិតទេមើលតំណងទៅបានតែឃើញតែម្ដងនេះអីយ៉ាដឹងម៉េចដឹងម៉េចដឹងម៉េចយើងមើលអត់ឃើញបាទមើលអត់ឃើញអ៊ំហើយអស្ចារ្យការរៀបចំបែបនេះអ៊ំណានិយាយទីមកប៉ុនហ្នឹងផ្លេចកូនផ្លេចចៅអស់ហ្នឹងផ្លេចកូនផ្លេចចៅហ្នឹងហើយតែកូនចៅមកដែរអត់ទេគេជូនដាក់មកគេទៅវិញទៅទៅវិញអស់ទៅអ្នកខ្លះទាយថាញ៉ាអពៅឯងយកម៉ែមដាក់ចោលក្នុងព្រៃអស់ចោលទៅព្រៃហើយមើលហើយខ្ញុំមកអត់ទាន់មានអីព្រៃសត្វអូកាលមកអត់ទាន់មានការរៀបចំផ្លែឈើទេនៅទេបាទបាទតាស្មៅនេះអត់ទាន់លីហ្នឹងអូតែដល់បើឥឡូវនេះរៀបចំឡើងស្អាតតែហ្មងចាចាបាទអរគុណចានអ៊ំអរចានណាអ៊ំជឿថាខ្លាំងអត់អ៊ំជឿថាជាងមួយឆ្នាំមកចាំឆ្នាំចាំតាំងពីលឺប្រងប្រកាសមកតាំងពីចាញ់ល្បីមករងចាំយ៉ាងណាបាទបាទអ៊ំខំថ្ងៃណាមួយបានមកជួបអូអញ្ចឹងអត់ដែរបានជួបព្រះអង្គទេខ្ញុំដែរផងអូអញ្ចឹងនេះលើកទី1បាទបាទអ៊ំអរគុណច្រើនដែរលើកទី1ចាចាបាទអរគុណអ៊ំច្រើនតោះពុកម៉ែបងប្អូនបងប្អូនបាទបាទអរគុណអ៊ំនឹងពុកម៉ែបងប្អូនអញ្ចឹងឥឡូវអ៊ំគាត់បានរាយរាប់ខ្លះខ្លះនេះអាយយពុកម៉ែបងប្អូនថ្ងៃនេះនៅថ្ងៃទី8អញ្ចឹងយើងនៅសល់ពេលតែប្រហែលថ្ងៃទៀតទេនឹងបានបញ្ចប់ហើយក៏ប៉ុន្តែដោយសារតែគៀកថ្ងៃពេកអញ្ចឹងការរៀបចំមានគ្រប់សំខាន់តែម្ដងនេះបងប្អូនបងប្អូនសុទ្ធតែផ្លែចេកតាំងពីនោះបងប្អូនបងប្អូននេះចេកស្ទើរហើយគាត់ចេកនេះពីកន្លែងខែនេះលោកគិតជាលក្ខណៈស្ទងនេះហ៎ហើយជា1000ស្ទងពុកម៉ែបងប្អូនមានតាំងពីស្បៃមានតាំងពីអូបារមីនេះវែកជួយដឹងជួយលើថ្ងៃនេះនៅក្នុងកម្មវិធីការរៀបចំហ្នឹងគឺសង្ឃឹមថានឹងឃើញអស់ហើយក៏ប្លែកឈើទាំងអស់គឺនឹងបានឃើញនៅក្នុងកម្មវិធីនេះមានតាំងពីស្កគ្រប់បាទមានតាំងពីស្កគ្រប់ចឹងឃើញថាការរៀបចំស្អាតមែនទែនពុកម៉ែបងប្អូនតោះយើងទៅបន្តទៀតបាទហើយខ្លះអត់ទាន់រៀបចំទេបងប្អូនអឺអេវ៉ាន់ខ្លះអត់ទាន់រៀបចំទេ
ណាអត់ទាន់រៀបចំទេដូចជាដូចជាភេសជ្ជៈដូចជាគ្រឿងក្រៅខ្លះដែលងាយរងនឹងការខូចខាតអត់ទាន់រៀបចំទេប៉ុន្តែតាមដែលមើលជាក់ស្ដែងប្រភេទផ្លែឈើឬក៏បាទប្រភេទផ្លែឈើឬក៏ជាដំណាំខ្លះដែលងាយនឹងខូចខាតគឺលោកអត់ទាន់រៀបចំទេនេះដូចជាផ្លែចេកផ្លែអីចេះនេះអានេះចេកខ្ចីដែរពុកម៉ែបងប្អូនអញ្ចឹងវាអត់ទាន់ទុំអញ្ចឹងលោករៀបចំឲ្យហើយដើម្បីងាយស្រួលបាទតោះពុកម៉ែបងប្អូនយើងទៅបន្តទស្សនាទៀតបាទអូណែអញ្ចឹងអ្នកដែលគាត់ចូលរួមអ្នកខ្លះគាត់មានសទ្ធាគាត់ចូលរួមជាលក្ខណៈមួយមុខមួយមុខតែម្ដងតែពុកម៉ែបងប្អូនយើងខ្លះគាត់ជួយទៅតាមលទ្ធភាពអ្នកពុកម៉ែបងប្អូនខ្លះគាត់យកមកកត្រកអីចឹងទៅអ្នកខ្លះគាត់យកមក2 3គីឡូអញ្ចឹងទៅយកមកបរុំគ្នាជាកម្លាំងសាមគ្គីពុកម៉ែបងប្អូនដល់គ្នាតោះយើងទៅមើលអូសម្បីតែខ្ញុំអ្នកអធិប្បាយបងប្អូនឡងញោមមកយកកអត់ហើយវាឃើញវាអស់ចាពេកសម្រាប់ខ្ញុំវាឃើញច្រើនបាទមានតាំងពីអង្គផ្លែក្រូចផ្លែអូពុត្រីណាពុកម៉ែបងប្អូននេះមានតាំងផ្លែពុត្រីទៀតអញ្ចឹងការរៀបចំអានេះប្រហែលជាលោកយកមក1000ផ្លែហើយបាទអូយើងសួររិនលីបាទយើងសួរនេះពុកម៉ែបងប្អូនសិតតែអ្នកគំត្រោះគាត់ខានមែនប្រហែលមែនខ្ញុំរិនលីខ្ញុំរិនលីនេះសើអាយដលប៉ុន្តែសួរឈ្មោះអត់ចាំទេនេះនេះ real fan ហ្មងក្នុងនេះផ្សេងដល់ពេលមកខាងក្រៅសង្ហាអញ្ចឹងណាពុកម៉ែបងប្អូនសរសើរទៀតបាទបាទអរគុណបងអរគុណអញ្ចឹងមកយូរណាស់បងទៅមកមិញដែរបាទអញ្ចឹងអញ្ចឹងអរគុណបងអរគុណអរគុណបាទអរគុណបងតោះពុកម៉ែបងប្អូនសំខាន់ត្រង់ថាគាត់ជា fan ប៉ុន្តែគាត់អត់ចាំឈ្មោះខ្ញុំទេនេះដូចគេនិយាយកំ pl ែងពុកម៉ែបងប្អូនគេថាអូ idol អី idol ឈ្មោះអីអត់ដឹងឈ្មោះអីហងដល់បងប្អូនខ្ញុំទៅមើលទៀតណែនេះ fly fly គេនេះពុកម៉ែបងប្អូននេះអត់ទៅសេផាសិនផ្លែផាសិននេះផាសិនអូផ្លែផាសិនពុកម៉ែបងប្អូនផាសិនខ្មែរយើងមិននឹងនិយាយហៅផ្លែអីទេនោះផ្លែផាសិនដែរនេះអញ្ចឹងជ្រាបជូនពុកម៉ែបងប្អូនថាសម្រាប់ការរៀបចំគឺមិនមែនមានតែផ្លែឈើទេមានតាំងពីគ្រឿងប្រើប្រាស់សំខាន់ក្នុងទីនេះគឺស្បង់ចវរបងស្បង់ចវរនេះមកត្រៃមកត្រៃអូមណាមកត្រៃលៀងមកត្រៃលៀងអូមណា1000ត្រៃអូមណាអូមជាម្ចាស់សទ្ធាអូមនេះគឺគេមិនទេអូជំទាវអូចាំបាទបាទជំទាវកំពុងតែរវល់ចាំតិចតិចចាំតិចជប់ណាពុកម៉ែបងប្អូនងាកមកមើលបន្តិចបាទបាទបាទណាដូចដែលបានជម្រាបជូនពុកម៉ែបងប្អូនអញ្ចឹងថាដែលខ្ញុំបបបង្ហាញជូនពុកម៉ែបងប្អូនគឺការរៀបចំនៅក្នុងកម្មវិធីគឺលោករៀបជាលក្ខណៈផ្លែឈើក៏ប៉ុន្តែមិនមែនទេមានទាំងគ្រឿងប្រភេទដបងខ្ញុំគិតថាអញ្ចេះពុកម៉ែខ្ញុំគិតថាផែជាមានតែផ្លែឈើប៉ុន្តែដល់ពេលយើងមកមើលជាក់ស្ដែងមិនមែនមានតែផ្លែឈើទេមានតាំងពីគ្រឿងប្រើប្រាស់មានតាំងពីបាទមានតាំងពីស្បង់ជីវមានតាំងពីអូចាំមែនទេបាទបាទផ្កាភីច្រើនតោះពុកម៉ែបងប្អូនឥឡូវយើងទៅមើលទៀតសិនដើម្បីកុំឲ្យវាយប់ពេកមើលពុកម៉ែបងប្អូនមើលអត់ឃើញអូនេះពុកម៉ែបងប្អូននេះមានតាំងពីដែរនេះអូនេះមានគ្រប់សពបាទមានតាំងពីក្រូចមានតាំងពីនេះបងប្អូនមានគ្រប់សពតែម្ដងបាទអូនេះតាំងពីតសក់តាំងពីត្រប់តាំងពីអីទាំងអស់ចឹងការរៀបចំផ្លែឈើទាំងអស់ហ្នឹងគឺគ្រប់សពបែបយ៉ាងតែម្ដង
ទាំងទឹកសិតទាំងអីមកនេះពុកម៉ែបងប្អូនអង្គលោករៀបជាអង្គដែរនេះអង្គផែជានេះកែរៀបចំនេះចាត់ទុកថាមួយឯនេះចឹង1000មកកញ្ចប់ពីរកញ្ចប់ចឹងទៅនេះពុកម៉ែបងប្អូនបាទស្គូមានស្គូមានដំឡូងអូអញ្ចឹងពុកម៉ែបងប្អូនណាឃើញជាក់ស្ដែងមានតាំងទៀនទៀនក៏ចាត់ចូលទៅក្នុងគ្រឿងប៉ប៉ដែរអញ្ចឹងអូបាទនោះមានតាំងពីរំដេងមានតាំងពីខ្ញីមានតាំងពីនោះស្អាតណាស់ពុកម៉ែបងប្អូនគឺ1000មុខគឺបោកចូលគ្នាគ្រឿងប្រើប្រាស់ណាពុកម៉ែបងប្អូនក្រដាសជូតជើងមានតាំងពីកន្ទេលមានតាំងពីស្បែកជើងទំនប់ជើងមកគឺមានគ្រប់បាទណូបាទពុកម៉ែបងប្អូនទស្សនានេះកន្ទេលបាទការរៀបចំជាកន្ទេលគឺជាផ្នែកមួយផងដែរនៅក្នុងការរៀបចំកម្មវិធីនឹងពុកម៉ែបងប្អូនតោះយើងមកមើលជាបន្តទៀតពុកម៉ែបងប្អូនបាទច្រើនពេកជំរាបរាប់មិនអស់ទេពុកម៉ែបងប្អូនពេលខ្លះខ្ញុំស្គាល់ឈ្មោះខ្ញុំនឹកឃើញភ្លាមភ្លាមជារៀបជូនពុកម៉ែបងប្អូនតែពេលខ្លះទៀតគឺឈ្មោះខ្ញុំភ្លេចឈ្មោះដែរជាពិសេសគឺប្រភេទផ្លែឈើយ៉ាងច្រើនចាំខ្ទង់30ទៅ40ផ្លែឈើនឹងយ៉ាងច្រើនផ្លែឈើខ្លះគឺគាត់តែបានឃើញតែយើងមិនបានស្គាល់ឈ្មោះហើយថ្ងៃនេះការរៀបចំគឺលោកព្យាយាមរើសរកឆ្លិចយកឈ្មោះដើម្បីយកមករៀបចំទាំងអស់តែម្ដងពុកម៉ែបងប្អូនតោះយើងបន្តទៀតបាទអើបានចូលចាប់កសោផលបុណ្យដល់បងរីអូនេះកន្លែងនេះកន្លែងចូលបុណ្យពុកម៉ែបងប្អូនពេលដែលអញ្ជើញចូលមកអាចមកចូលបុណ្យនៅកន្លែងនេះនេះសិតតែពុកម៉ែបងប្អូនរបស់យើងដែលគាត់មានសទ្ធាចិត្តខ្លាំងក្នុងការរៀបចំកម្មវិធីបុណ្យគឺគាត់អញ្ជើញមកតម្រង់ជួគ្នាដើម្បីចូលធ្វើចូលបុណ្យកន្លែងនេះគឺច្រើនណាស់ដោយសារតែខ្ញុំជឿជាក់ថាថ្ងៃដែលការប្រារព្ធធ្វើនៅក្នុងកម្មវិធីបុណ្យនឹងគឺដឹងតែច្រើនសន្ធឹកសន្ធាប់អញ្ចឹងការរៀបចំតើតែត្រូវរៀបធ្វើម៉េចឲ្យត្រូវតាមខ្លួនត្រូវតាមខ្នាតឲ្យត្រូវតាមដាប់ដោយមានកន្លែងទៅចូលបុណ្យមានកន្លែងដែលជួបជុំចម្ដាំអញ្ចឹងទៅពុកម៉ែបងប្អូនអញ្ចឹងឃើញតែក្នុងរៀបចំបែបលក្ខណៈតម្រង់ជាជួរមើលទៅគឺស្រស់ស្អាតមែនតើងាយស្រួលដល់ពុកម៉ែបងប្អូនយើងអញ្ជើញចូលរួមតោះឥឡូវយើងបន្តទៅទៀតពុកម៉ែបងប្អូនបាទបាទខ្ញុំមករៀងយប់បន្តិចពុកម៉ែបងប្អូនក៏ប៉ុន្តែខ្ញុំនឹងបង្ហាញជូនម្ដងទៀតនៅវេលាពេលថ្ងៃអាចតែថ្ងៃស្អែកខ្ញុំនឹងមកបង្ហាញជូនពុកម៉ែបងប្អូនសារជាថ្មីប៉ុន្តែនេះដោយសារតែយើងមកពេលយប់នេះបងប្អូនមើលកន្លែងនេះបន្តិចបាទហើយនឹងបាសិកាសាមេននឹងនេះពុកម៉ែបងប្អូនមកបច្ច័កតែបាទជាដំណាំជាផ្លែឈើដែលមានតម្លៃថ្លៃថ្លៃបងប្អូននេះជាក់ស្ដែងដូចជាផ្លែឈើនេះដែរក៏មានតម្លៃថ្លៃហើយនឹងនោះបងប្អូនចម្ពូនឹងក៏មិនធម្មតាដែរបាទអញ្ចឹងក៏រៀបចំទាំងអស់ហើយមកកណេះខំកាយឈូកអញ្ចឹងកាយឈូកក៏មាននៅក្នុងនោះដែរអូពុកម៉ែបងប្អូនអូទៅតំណាងសុវត្ថិភាពយើងទៅមើលតាទៀតពុកម៉ែបងប្អូនមើលអស់ហ៎នៅក្នុងវីដេអូនេះបាទនាំពុកម៉ែបងប្អូនទាំងអស់គ្នាទៅទស្សនាអស់បាទលោកអលីមេតាលោកស្រីឡូស្រីម៉ាន់រស់នៅក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ចាទាំងកូនហៅចាចូលចាប់កសោផលបុណ្យ10កាជូពុកម៉ែបងប្អូនព្រមទាំងពុកម៉ែបងប្អូនខ្លះក៏ចូលជាលក្ខណៈកាជូជាថ្លាណាស់បាទ150000រៀលទាំងពីកម៉ាមានទាំងអីទៀតនោះអូ
នេះណាទៀតណាហើយសុខចម្រើនចាជួយទៅពុទ្ធពុទ្ធបងប្អូនមើលឃើញអត់គឺអាយុអូយ8ឃើញទៅសោះឡើងស្អាតម្លេះអាយុចាសុខចម្រើនអានេះអីគេនឹងទៅវិញហៅខ្លោកសុំបកបបងប្អូនតាមផ្លូវសុវត្ថិភាពណាទៀតណាអរបងប្អូនអរគុណទាំងអស់គ្នាទាំងចៅចៅអាយុអូយឆ្លាតអូយស្អាតណាស់បងប្អូនអើយបាទគាត់យកនេះមកប្រកេនព្រះអង្គមើលទៅលំអមែនទេលេចធ្លោដាក់មកគូលេចធ្លោឃ្លោកហ្នឹងបងប្អូនចាអរគុណបាទចាស្អាតខ្លៃនេះស្អាតមែនទេបងប្អូនប្រហែលជា1000ហើយប្រហែលជា1000ចាបាទនេះអូបាទនិយាយរំទៅគឺគ្រប់នៅក្នុងអាចប្រើពាក្យបានថាពេលដែលយើងចូលមកដល់ខាងក្នុងការរៀបចំផ្លែឈើទាំងអស់ហាក់បីដូចជាដូចលក្ខណៈប្រៃហ្នឹងច្រើនពេកបងប្អូនមកកពោតមកកពោតចឹងទៅអានេះខ្ទឹមបាទនេះខ្ទឹមបារាំងអូយស្អាតណាស់ឡែកនេះក្រូចណែអាយុយមើលលោកចងជាលក្ខណៈអញ្ចឹងបងប្អូនខ្ញុំជឿជាក់ថាក្រុមការងារដែលចំណាយពេលដើម្បីរៀបចំបែបនេះគឺមិនតិចអ្នកទេហើយចំណាយពេលដើម្បីធ្វើបានប៉ុណ្ណេះនឹងគឺត្រូវការពេលវេលាខ្លាំងមែនទែនហើយអ្វីដែលខ្ញុំគិតថាវាលើសអំពីពេលវេលាទៅទៀតហ្នឹងគឺធនធានធនធានលុយកាក់ដើម្បីចំណាយទិញផ្លែឈើគ្រឿងបូជាទាំងអស់ហ្នឹងគឺខ្ញុំជឿថាការចំណាយដ៏ច្រើនមែនទែនហើយកម្លាំងចិត្តដ៏ធំមួយដែលអាចធ្វើឲ្យទិញផ្លែឈើទាំងអស់រពពន់មុខមកបានគឺដោយសារតែកម្លាំងសទ្ធាជ្រះថ្លាពួកគាត់ចង់បានបុណ្យកុសលដើម្បីរៀបចំបុណ្យនេះហើយពុកម៉ែបងប្អូនបានជ្រាបដែរទេថារកម្មវិធីបុណ្យដែលថាបានបុណ្យច្រើនណាពុកម៉ែបងប្អូនគឺការស្ដាប់នៅទេសនាមហាជាតិនេះបានបុណ្យច្រើនណាបាទហើយការដែលរៀបចំបែបធម្មតាអានឹងយើងបានឃើញគ្រប់វត្តអារាមប៉ុន្តែបើការរៀបចំបែបមហាសាលបែបមហោឡារឹកដ៏ច្រើននេះគឺកម្រមានណាស់ហេតុអីបានជាពិបាកនៅក្នុងការរៀបចំធ្វើដោយសារតែយើងត្រូវការចំណាយធនធានច្រើនត្រូវការកម្លាំងមនុស្សដើម្បីជួយរៀបចំនឹងក៏ច្រើនត្រូវការលុយកាក់នឹងក៏ច្រើនត្រូវការកម្លាំងសាមគ្គីដើម្បីរួបរមរផ្លែឈើផ្លែបន្លែផ្លែបកាគ្រឿងប្រើប្រាស់ទាំងអស់នឹងក៏ច្រើនទៀតអញ្ចឹងវាទាមទារអ្នកដែលគាត់មានធនធានហើយកម្លាំងសទ្ធានឹងមុតមមមិនតែទើបអាចប្ររពចេញនៅកម្មវិធីដ៏មហោឡារឹកនេះបានបាទតោះពុកម៉ែបងប្អូនយើងទៅមើលបន្តទៀតអូនេះខាងនេះអូពុកម៉ែបងប្អូនអើយបាទនេះការរៀបចំនៅខាងនេះខ្ញុំជឿថាលោករៀបចំយូរហើយបាទកន្លែងនេះផ្លែសេដាអូណែពុកម៉ែបងប្អូនផ្លែសេដាផ្អែមផ្អែមអានេះផេកជាយោមកតាំងពីមិនទាន់ទុំហើយដល់ពេលដល់ថ្ងៃនេះទុំហើយពូរៀបចំឡើងស្លឹកឡើងងប់អីចឹងណាបាទស្អាតណាស់ពុកម៉ែបងប្អូនការរៀបចំបែបលោករៀបដាក់គល់កនៅពីក្រោមចឹងហើយឡើងមកខាងលើបន្តិចទៅមានផ្លែខាងលើអារឿងចាស់ចានបន្តិចណាមើលទៅគឺស្អាតខ្លាំងមែនទែនបាទអូសើផ្លែសេដាពីបនុកនេះបាទផ្លែសេដាពុកម៉ែបងប្អូនសំនូសួរថាអញ្ចេះពុកម៉ែបងប្អូនអរគ្នាបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាដែលយកផ្លែឈើទាំងអស់នេះហើយយើងសួរថាយកមកបោះចោលឬក៏យ៉ាងម៉េចអត់ទេពុកម៉ែបងប្អូនគ្រឿងបូជាទាំងអស់នេះនៅពេលដែលប្រើប្រាស់រួចនៅពេលដែលធ្វើកម្មវិធីរួចគឺនឹងចែកជូនដល់ពុកម៉ែបងប្អូនដែលគាត់អញ្ជើញចូលរួមទាំងអស់គ្នានឹងឯងយកទៅប្រើប្រាស់វិញទាំងបន្លែផ្លែផ្កានេះហ្នឹងគឺអង្គគាត់យកទៅប្រើប្រាស់ជាពិសេសគឺរបស់ដែលហូបបានគឺគាត់យកទៅហូបហើយរបស់ដែលយកប្រគេនដល់ព្រះសង្ឃគឺនឹងយកទៅប្រគេនព្រះសង្ឃវិញនឹងឯងពុកម៉ែបងប្អូនមិនមែនទុកគោចោលអញ្ចឹងខាត់មិនមែនទេពុកម៉ែបងប្អូនបាទតោះឥឡូវយើងបន្តទៀតបាទអូនេះស្បៃអូណែពុកម៉ែបងប្អូនល្មុតណែ
អូយអូយស្រ័យហ្នឹងពុកម៉ែបងប្អូនបាទជាប់ណាស់ណាស់ណាមួយឲ្យមកថតថតវិញអូថតឲ្យមួយមកអីអរពុកម៉ែបងប្អូនអាឡៃទៅដល់ថតថតអ៊ំនេះក៏ចង់ថតបោះថតមិនអងថតមិនអីយើថតអត់គួយតាអូយបាទ1 2 3បាទអរគុណណាស់ពុកម៉ែបងប្អូនទាំងអស់គ្នាដើរបដើក៏ជួបជាមួយបាជ្រាបសួរជ្រាបសួរណាមីងអញ្ជើញមកយូរណាស់ណាមីងមកយូរហើយនោះទៅប្រហែលវត្តហើយហើយទៅមកវត្តសុតហ្នឹងអញ្ជើញមកពីណាវិញណាបាទមកពីវត្តសុតមកវត្តសុតអូមិនពេញចាមកពីម្ពិញហើយទៅវត្តព្រៃព្រៃសំពៅតែដាំកូនឈើអូតែដាំកូនឈើហើយចូលច្រើនណាចូលវត្តសុតទៀតចាអើឥឡូវជួនជួនកសលទាំងអស់គ្នាសាធុសាធុសុខសប្បាយទាំងអស់គ្នាបាទអរគុណបាទនាងជួយមកនេះចូលរួមក្នុងចំណោមអពតមុខនេះចូលរួមអ្វីមួយដែរបាទចូលជាបច្ច័យហើយនេះបលែប្លុកនេះបងបាទពុកម៉ែបងប្អូនជួយយើងបន្តមិញដោយសារមានបញ្ហាទូរស័ព្ទតិចតើឥឡូវយើងបន្តជូនពុកម៉ែបងប្អូនទស្សនាបង្ហាញបន្តទៀតបាទផ្លែឈើនេះខ្ញុំពុកម៉ែបងប្អូនអធិស្ស្រ័យពេលខ្លះខ្ញុំស្គាល់ពេលខ្លះខ្ញុំមិនស្គាល់ប៉ុន្តែគាត់បានបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយនេះលោកលំអជាលក្ខណៈសងដាក់បច្ច័យណាបាទកញ្ចប់ប្រាក់ហ្នឹងគឺមើលទៅក៏មួយផ្នែកដែរបាទមើលទៅក៏ស្អាតដែរពុកម៉ែបងប្អូនណាតាមដាប់ដោយអញ្ចឹងបានន័យថានៅលើកោះដ៏តូចមួយនេះគឺកន្លែងដែលរៀបចំកម្មវិធីគឺបង្កដាក់បណ្ដុំទាំងអស់ផ្លែឈើនេះផ្លែមកកពុកម៉ែបងប្អូនបាទហើយមកកទាំងអស់នេះដឹងតើនៅពេលដែលចាប់កម្មវិធីយកអំបិលមកបងអើយបាទនៅពេលចាប់កម្មវិធីតែនេះយើងអត់ទាន់ចាប់កម្មវិធីទេមានប៉ះពាល់ទេបងប្អូនដល់គេអានេះនិយាយលេងសើចផងអានេះជាការពិតពេលដែលចាប់កម្មវិធីគឺលោកអនុញ្ញាតឲ្យយើងយកទៅប្រើប្រាស់បានហើយបាទនេះផ្លែនេះផ្លែគេបងប្អូនអូខ្វិតអូបងប្អូនអើយដល់ពេលយប់ចឹងមើលខ្វិតអត់ចង់ឃើញបាទផ្លែខ្វិត1000ផ្លែណានិយាយទៅគោះហើយកោះកកាយហើយផ្លែឈើមានតែប្រហែលគឺកោះកកាយមកទាំងអស់អូបងប្អូនអើយនេះមានតាំងពីអីគេនេះបងប្អូនអានេះផ្លែគេបងប្អូននេះអូអានេះផ្លែឈើហូបមិនកើតទេណផ្លែនេះបងប្អូននេះមានតាំងពីអានេះសំកាន់ទៅចុះបងប្អូនណែអានេះគេហៅហៅគេអានេះគេហៅផ្លែគេបងប្អូនផ្លែឈើបាត់នេះមជូរប្រាំងហ៎មជូរប្រាំងប្រៃមែនទេជូរប្រាំងបងប្អូននេះមើលទៅបាទនេះមានតាំងពីលពាកបងប្អូនលពាកទៅបងប្អូនស្គាល់លពាកអត់បាទមានតាំងពីផ្លែលពាកនឹងទៀតណាអីអូយនេះទលឹងតឹងអីអូយបាទគាត់មកឃើញនេះចង់ចេញទឹកមាត់បាត់ហើយបងប្អូនបាទអញ្ចឹងការរៀបចំលោករៀបលក្ខណៈបែបនេះនេះស្វាយខាងនេះស្វាយផ្លែស្វាយផ្លែស្វាយខ្ចីផ្លែស្វាយទុំក៏មានដែរមានតាំងពីក្តឹបស្វាយបាទនេះមជូរខាងនេះមជូរជូជូហ្នឹងបងអូនមជូរខាងនេះហ្នឹងគឺថាពេលដែលចាប់កម្មវិធីគឺយកអំបិលមកទេមកត្រូវជូរខាងនេះហើយនេះជួយសួរអ៊ំបាទបាទអ៊ំអ៊ំជួយមកយូរណាអ៊ំមកពេញមកមកយូរណាជួយមកមកតាំងព្រឹកដល់ឥឡូវទុំមកដល់ហ្នឹងអូទុំមកដល់ឥឡូវព្រឹកមិញទៅវត្តព្រៃសំពៅអូដូចជាមកក្រុមជាមួយនេះមីងដែរចាបាទហើយអញ្ជើញមកកន្លែងនេះហើយចិន្តនាវិញទៅផ្ទះវិញទៅផ្ទះវិញរហូតចាំដល់ថ្ងៃកម្មវិធីបានចេញមកវិញចាអូដល់ថ្ងៃនឹង12 13អីនោះបានមកម្ដងទៀតថ្ងៃ2 13បានមកទៀតប៉ុន្តែយើងចាប់ដល់ថ្ងៃទី11ចា
ថ្ងៃ12 13បានមកបាទបាទអូនសម្រាប់អ៊ំពេលដែលឃើញការរៀបចំកម្មវិធីបែបនេះមានទឹកចិត្តបែបណាដែរអូនស្អាតហើយសบายចិត្តណាស់ខ្ញុំឃើញមិនដែរឃើញនេះទុំលើកទី1ឯណាអ៊ំបញ្ជូនប្រមាណហើយ70បញ្ជូន70ហើយចាអាយូបញ្ជូន70មិនដែរឃើញទេអត់ដែរឃើញទេចាខ្ញុំអត់ដែរឃើញមែនទុំឃើញលើកទី1ឯណាទី1ហ្នឹងស្អាតអត់អ៊ំការរៀបចំតបតែងឃើញស្អាតណាស់អឺហ្នឹងហើយបាទពីព្រោះការរៀបចំគឺសុទ្ធតែផ្លែឈើខ្លះយើងមិនដែរឃើញហ្មងចាចាចាអត់ដែរឃើញមើលតាអ៊ំបញ្ជូន70ហើយតាំងពីក្មេងរហូតដល់បញ្ជូនប៉ុណ្ណេះគឺមិនដែរឃើញអត់ដែរឃើញទេតុងលើកទី1ហ្នឹងបាទបាទអ៊ំណាធ្លាប់ឃើញតែនៅក្នុងវត្តទៅគេចង់តែតិចតួចនៅក្នុងពហិយណាបាទបាទចាដល់តែពេលមកហ្នឹងទៅឃើញផ្លែមែនតើបើសិនជាអ្នកខ្លះគាត់ថាការរៀបចំបែបនេះជាការខ្ជិះខ្ជាយឥតប្រយោជន៍អ៊ំយល់យ៉ាងណាដែរបាទចាខ្លះគេអ្នកខ្លះដែលគាត់អត់ពេញចិត្តគាត់ថាការរៀបចំហ្នឹងគឺគាត់បែបលក្ខណៈថាទៅជាជាការខ្ជិះខ្ជាយចាចាខ្ញុំអត់សប្បាយចិត្តទេដល់ធ្វើអញ្ចឹងបាទចាខ្ញុំចង់ឲ្យរៀបឲ្យស្អាតហ្មងដល់ហ្នឹងឯងដល់គេមកទៅគេឃើញគេសរសើរណាចានៅថាបនជាតិយើងអញ្ចឹងរៀបតាត់តែងអីបានស្អាតអញ្ចឹងណាបាទចាចាអរគុណអ៊ំច្រើនបាទជូនពរអ៊ំសុខសប្បាយបាទអរគុណអរគុណបាទណាពុកម៉ែបងប្អូនជាបន្តជួបអ៊ំបដាក៏សាក់សួរអំពីអារម្មណ៍ទឹកចិត្តទឹកប្រតីរបស់ពួកគាត់ដែលគាត់អញ្ជើញមកចូលរួមគណៈពេលដែលខ្ញុំកំពុងតែដើរបង្ហាញជូនពុកម៉ែបងប្អូនណាមានតាំងពីផ្លែតសក់មានតាំងពីផ្លែលពៅតសក់មានគ្រប់បែបយ៉ាងពុកម៉ែបងប្អូនមានគ្រប់ប្រភេទកណេះផ្លែឈើផ្លែបង្ការអូខ្ញុំរៀបរាប់បន្តទេពុកម៉ែបងប្អូនចាណាបាទនេះមានតាំងពីផ្លែក្រូចតាំងពីក្រូចខ្វិតតាំងពីផ្លែពេញប៉ោះអូបាទអាយោពុកម៉ែបងប្អូនស្អាតណាស់បាទស្អាតមែនតើពុកម៉ែបងប្អូនគឺមានគ្រប់បែបយ៉ាងទាំងអស់នេះសុទ្ធតែបន្លែបង្ការបាទបាទពុកម៉ែបងប្អូនយើងបន្តទៀតបាទនេះមកខាងនេះអានេះពាក់គក់នេះពុកម៉ែបងប្អូនអើយបាទតែប្រហែលអានេះមក1000ហើយបាទបើតាមដែលដឹងខ្លះខ្លះមកគឺការរៀបចំបែបលោកដាក់មកបំប្លុកមកប្លុកហ្នឹងគឺ1000 1000អញ្ចឹង1000មុខហ្នឹងគឺវាល្មមដែរបងប្អូនមកទីធ្លាដីកោះហ្នឹងគឺតាពេញតែម្ដងបាទមកកណេះផ្លែក្រូចខ្វិតបងប្អូនណែអានេះពេលចាប់កម្មវិធីពេលខ្ញុំរត់ដល់ណែហើយប៉ុន្តែពួកបងប្អូនតាំងពីខ្ញុំចូលតាំងពីផ្លូវចូលរហូតមកដល់កន្លែងនេះដូចជាផ្លែឈើមួយដែលអត់ទាន់ឃើញគឺផ្លែណែទរេនផ្លែទរេនអត់ទាន់ឃើញហើយទរេនពេលចាប់កម្មវិធីពេលគេរត់រលឿនណាអូណាពុកម៉ែអានេះផ្លែណែទាំងបាយជូតំណងណាពុកម៉ែបងប្អូនតំណងមែនតើបាទខ្ញុំសុំនិយាយអារម្មណ៍ពិតពុកម៉ែបងប្អូនពេលដើរបណ្ដាឃើញផ្លែឈើមានអារម្មណ៍ទៅលេបទឹកមុនហើយយកសុំទោសនិយាយលេងឲ្យពុកម៉ែបងប្អូនបាទអញ្ចឹងខាងមកគឺផ្លែឈើមកកណេះមានតាំងពីស្ករគ្រប់ក៏ចាត់ចូលនៅក្នុងគ្រឿងប្រើប្រាស់ដែរផ្លែគ្រប់អានេះកាហ្វេណែពុកម៉ែបងប្អូនដែលជាអ្នកចូលចិត្តនិយមកាហ្វេហ្នឹងគឺថាមកពេលដែលចប់កម្មវិធីផ្លែជាតម្រង់មកកន្លែងនេះហើយណាកន្លែងនេះអូដល់អ៊ំជួយមកជួបរួមដែរជ្រាបស៊ូមបាទខ្ញុំសុំជួយពីស្អីស្អីខាងខ្ញុំរៀនដេលីដេលីអូខ្ញុំចឹងមកតាមមើលបាទបាទខ្ញុំមកតាមមើលចាសបាយណាកូនអើយមកនេះវាដូចរំភើបចិត្តហ្មងរំភើបអ៊ំនៅខាងស្អាងក៏ខែលឹងពេញហ្នឹងណាហើយអ៊ំសុកចិត្តយកអីវ៉ាន់មកហើយខ្លាច
ចាំថ្ងៃក្រោយទៅខ្លាចឡានមកចង្អៀតមកយកដាក់កូនកូនលើកូនវិលទៅវិញដាក់អីបាក់យកមកដាក់ហើយមិនសម្រាប់នេះខ្ញុំសម្រាប់នេះមិនសភឹងមិនសរងមិនអូច្រើនណាស់ខ្ញុំអមចូលរួមក្នុងចំណោម 1,000 ហ្នឹងអមចូលរួមវត្ថុអីខ្លះដែរបាទខ្ញុំមិនចូលសរងហើយនឹងចូលសភៅចូលសភៅធေါ်មិនបិចចាលុយចំនួនដែល 200,000 អូសាធុសាធុចាកូនអើយកូនសុបាយចិត្តណាស់ម៉ែមិនដែរសុបាយចិត្តរំភើបចិត្តហ្មងមកដល់ពងថាមើលម៉ែដល់រួចទេប៉ុន្តែតស៊ូបាទអូតស៊ូមែនតាតស៊ូកូនហើយកូនឯងអូយកូនឯងកូនឃើញទៅមុខកូនឯងមើលក្នុងទូរស័ព្ទហ្នឹងទេឃើញយីចឹងបើកមើលថាសុបាយចិត្តអូយសុបាយដែរអត់លក់ទេបាទកូនកូនឯងជូនម្ដាយទៅម្ដាយចង់ទៅឃើញណាស់មើលក្នុងហ្នឹងម៉ែសុបាយចិត្តណាហើយកូនទៅចេញទៅមុនហ្នឹងណាស់ហ្នឹងហើយម៉ែនៅដល់ចប់កម្មវិធីឬក៏យ៉ាងណាអីបាច់ចង់នៅទៅចប់ហ្មងទៅចប់ចុះស្ការសម្រានអីម៉ែមិនដឹងអីសម្រានណាយកមកមិនមុងមិនអីមកកូនអូយមិនមុងមិនចប់ហើយណាត្រៀមមិនហូបមិនស្អីត្រៀមមកហ្មងជ្រុលថារៀបចំដែរមិនងាយនឹងបានឃើញបែបហ្នឹងហើយជ្រុលអញ្ចឹងមកសម្រានតែនៅទៅអីសម្រានហ្នឹងមិនមុងមិនអីទៅរៀបណាម្ដាយធ្លាប់នៅនោះមានអីមកនេះនិយាយពីសួយសុបាយចិត្តណាស់ទោះដេកលើដុំថ្មក៏សុបាយដូចថាដូចពុកពុកដែលម្ដាយចឹងអារម្មណ៍អារម្មណ៍វារំភើបហ្មងចារំភើបអូពុកម៉ែបងប្អូនចាគាត់រំភើបកូនម្ដាយរំភើបបាទរំភើបមែនហ្មងម្ដាយនេះដើរមើលថាខ្លាចក្រែងលោស្អែកឡើងមនុស្សវាច្រើនពេកយើងអាចថាមកមើលក្រែមកតាំងថ្ងៃមើលក្រែទេឃើញធ្វើក្រែទេឃើញអីថាសុបាយម៉ែឃើញក្រែទេហើយណោះឃើញក្រែទេហើយកូនបាទសុបាយចិត្តបានឃើញថ្ងៃសុបាយចិត្តណាស់កូនម្ដាយមកនេះដូចដល់រកក្មេនហ្មងបាទដល់លោកដូចនឹងភើពេកខ្ញុំដេកអត់លក់ហើយណាកូនបាទម៉ែបាទម៉ែតែធ្លាប់ឃើញកម្មវិធីនេះពីមុនអត់ចាអត់ដែលទេកូនមិនដែលទេភ្នំលុយភ្នំមេះភ្នំប្រាក់មកពេញអស់ហើយនេះកន្លែងក៏ខ្វេមានថាសពគ្រប់1,000មុខ1,000ហើយថែមក1,000នេះទៀតអេមក1,000មក1,000ទេ1,000មកទៀត1,000មុខទៀតមែនទេម៉ែ1,000មុខទៀតបាទខ្ញុំនឹងបើអត់មានបានអីបានទិញតែសរងមកឲ្យសភៅធေါ်ហើយនឹងសភៅទិញបានទាំងបិចទាំងកូនលីមកថាកូនយកមកមិនរួចទេតែឃើញស្រឡាញ់តែសភៅហ្មងអូចាស្រឡាញ់សភៅស្រឡាញ់បិចព្រោះម្ដាយដូចថាមិនបានរៀនជ្រើជ្រះអង្គេនឹងហើយចង់បានទិញសភៅទិញអីដាក់ឲ្យមានណាចាឲ្យចេះកូនណាអើយម្ដាយមកនេះសំភើបថាអត់ចង់ដេកអត់លក់ឯងដែរនិយាយរំតារំយើងម៉ែណាដែររំភើបខ្លាំងមែនតើហើយដល់ពេលមកឃើញព្រឹបអូចឹងមកនឹងមុខអូហើយកូនហើយកូនម្ដាយមកទឹមទៅវិញដើរមើលម៉ែអូយរំភើបដល់ហើយកូនណាកូនគេជូនម្ដាយមកប៉ិនគេទៅវិញដល់ថ្ងៃ14ម៉ាំងគេមកវិញម្ដងទៀតបាទបាទម៉ែបើការរៀបចំបែបនេះផ្លែឈើគ្រប់មុខទាំងអស់នេះតើម៉ែយល់យ៉ាងណាបើសិនជាអ្នកខ្លះគាត់លើកថាណែការរៀបចំបែបនេះខ្ជិះខ្ជាយរបស់របរម៉ែយល់យ៉ាងមិនដែរអេដូចមិនខ្ជះខ្ជាយគឺថាម៉ៅនេះមិនខ្ជះខ្ជាយមិនយកចេញតណាគឺថាយកម៉ៅនេះធ្វើក្នុងប្រភពលោកដូចមិនដែលឃើញមិនដែលឃើញថាធ្វើអីភ្នំមិនភ្នំហ្នឹងហើយភ្នំរបស់របរមិនគ្រប់មុខទាំងអស់រាប់អត់អស់មានតាំងពីលុយផ្លែឈើខ្លះស្គាល់ផ្លែឈើខ្លះអត់ត្រូវស្គាល់ផងមែនមែនខ្ញុំមិញសួរកូនផ្លែអីផ្លែអីគេថានេះផ្លែអីគេកូននេះអីមានផ្លែមានម៉ែផ្លែមានកូនអើយកូនពឹងសួរកូនអ្នកថាកូន
អញដឹងស្អីយីភ្នែកមើលមិនទៅឃើញយើងស្គាល់បានតែផ្លែហូបរងថ្ងៃមែនទេម៉ែណាហូបរងថ្ងៃអូចាចាចាអូកូនឯងរំភើបណាស់ម្ដាយស្មានអីរំភើបប្រហែលនឹងបានមកតែនឹងទេម្ដាយដើរធ្វើបុណ្យណាស់ម្ដាយដើរទៅដល់ព្រះអង្គច័ន្ទមនីម្ដាយធ្វើកឋិនទៅកន្លែងព្រះអង្គច័ន្ទមនីក៏សុបាយដែរប៉ុន្មានដល់នៅវិហិតសុបាយទៅទៀតបាទលើសពីនោះលើសពីនោះទៅទៀតពេលដែលអារម្មណ៍យើងដំបងពេញចិត្តព្រះអង្គឃើញព្រះអង្គសុបាយដល់ពេលឃើញដល់ពេលមកឃើញការរៀបចំកម្មវិធីនឹងទៀតលើសនឹងទៀតម្ដាយម្ដាយទៅតាំងពីឆ្នាំទៅម្ដាយធ្វើកឋិនត្រៃធំមកសុបាយម៉ែរំភើពេកចាស់ម៉ែទៅពាក់ស្បែកជើងលែងដឹងខុសត្រូវអត់មានច្រឡំឯជើងគេទេម៉ែណាអើសឡំតែបែកជើងនឹងកូនស្រាប់ពាក់តែមួយជើងស្រាប់ដើរទៅមើលព្រះអង្គចាំកូនអើយអញបាត់បែកជើងមួយជើងហើយដើររមឃើញដល់ក្មួយខ្ញុំយូរដែរកូនឯងថាអ៊ីមីងបែកជើងញ៉ៃនឹងហ្នឹងហើយដើររស់ស្បែកជើងនោះឃើញព្រះអង្គមុនមកដែលឡើងក្រេទីនោះដល់អូវារំភើបសបាយខ្ញុំពីរបើសបាយវាដូចរោអីគ្មានខ្ញុំតែដេកនៅដែរកន្លែងដែលព្រះអង្គច័ន្ទនីហ្នឹងខ្ញុំទៅដេកនៅហ្នឹងហើយចាំនៅវត្តនៅវត្តហ្មងដេកមួយត្រឡងខ្ញុំហ៎ចាបានអាពុកធន់នោះគូឲ្យគ្រែរៀបគ្រែឲ្យដេកយកអីទៅគូខ្ញុំសុបាយចិត្តខ្ញុំយកសរងខ្ញុំយកលុយយកអីជូនតាតាយកកម៉ាជូនតាតាខ្ញុំសុបាយចិត្តនឹងធ្វើដើរធ្វើហ្មងខ្ញុំស្រាប់ថ្ងៃនឹកឃើញតែលេងគិតអីចាស់ហ្មងសុបាយណាស់កូនម៉ែតាំងគួបលោកមកដូចម៉ែជ្រះថ្លាច្រើនណាស់បាទម៉ែបាទអូយកូនចាចាអូយកូនណាស់ម៉ែច្រើនម៉ែច្រើនម៉ែច្រើនម៉ែកូនបាទបាទម៉ែកូនចាមកលេងបានច្រើនសบายណាស់បាទម៉ែបាទម៉ែអត់ជូនប៉ុនអត់ជូនប៉ុនកូនខ្លះម៉ែជូនប៉ុនកូនដែលម្ដាយបានធ្វើទាំងប៉ុនកឋិនទាំងទាំងអស់នោះនឹងប៉ុនបច្ច័យ4នឹងឆ្លងធွားឆ្លងអីទាំងអស់នោះសូមកូនបណាយ៉ាងណាបានសម្ដេចដូចដីផ្នែកណាកូនណាសុខចម្រើនសុខសบายបាទម៉ែបាទសាធុសាធុបាទបាទម៉ែបាទសាធុសាធុបាទតាពុកម៉ែបងប្អូនអ្នកគ្នាឥឡូវយើងបន្តដំណើរទៅទៀតកាពិតខ្ញុំចំណាយពេលវេលាដើម្បីបង្ហាញជូនពុកម៉ែបងប្អូននៅបន្លែផ្លែផ្កាទាំងអស់នេះត្រឹមតែ1ម៉ោងគឺអត់ទាន់គ្រប់គ្រាន់ទេខ្ញុំជឿជាក់ថាបើស្អែកខ្ញុំនឹងចំណាយពេលវេលាថាតែខ្ទង់2ម៉ោងទៅចុះខ្ញុំនឹងមកបង្ហាញជូនពុកម៉ែបងប្អូនអ្នកគ្នាឲ្យឃើញទាំងអស់តែម្ដងថាតើមានផ្លែបន្លែផ្លែផ្កាអីគេខ្លះពុកម៉ែបងប្អូនអ្នកគ្នាបាទបន្តទៀតពុកម៉ែបងប្អូនបន្តទៀតមានតាំងពីនេះឃ្លោកតាំងពីក៏ត្រឡាចណាអត់ឃើញបងនេះខ្ញុំពាក់អាវក្រហមឈោកវីនេះបងពាក់អាវក្រហមឈោកវីកវីកូតឬវីអីខ្ញុំកវីទាំងអស់មកមានអីខ្ញុំកវីហ្នឹងជុំមកកន្លែងនេះតោះចុះក្រោមកណ្ដាលភ្លើងតែម្ដងមិនគួរណាបំមើមិនឃើញប្អូនណាពុកម៉ែបងប្អូនអូមានតាំងពីអូយល្អល្អមកលេះពុកម៉ែបងប្អូនឲ្យសឡូនសឡូនបាទតឡូងបរាំងនេះពុកម៉ែបងប្អូននេះគាត់មានសទ្ធាគាត់ចូលមកបងប្អូនបងប្អូនបាទល្អណាស់បាទនេះមិនតង់ពីមនុស្សនឹងមានច្រើនជួនណាទៅខាងនោះក៏មានមនុស្សដែរនោះបាទតោះពុកម៉ែបងប្អូនយើងអញ្ជើញទៅមើលបន្តទៀតពុកម៉ែបងប្អូនទៅជាមួយខ្ញុំបាទបន្លែផ្លែផ្កានេះមានតែនទៅគឺមានច្រើនមុខរៀបរាប់អត់អស់សម្រាប់ខ្ញុំរៀបរាប់បន្តពួកបងប្អូនចំណាយពេលវេលាកន្លះម៉ោងដើម្បីរៀបចំហ្នឹងគឺអត់អស់ទេប៉ុន្តែខ្ញុំជឿថាថ្ងៃស្អែកខ្ញុំនឹងនាំពុកម៉ែបងប្អូនទៅទស្សនាជាមួយនឹងខ្ញុំហើយខ្ញុំរៀបរាប់ឲ្យអស់បាទចាំណាបងកុំអាចចាប់អីបាទមើលហងអូនមកពុកម៉ែបងប្អូនអូអញ្ជើញមីងម្ដាយអញ្ជើញអូអីអញខ្ញុំរៀនដលីបាទអូម៉ែហូបបាយនៅសម្រាប់នៅណាចាតែមិនចាំឲ្យនៅមុខហើយនៅតែបាក់ខោចា
បងនិយាយមកពីខាងណាមកពីខាងណាម៉ែមកពីកិច្ចេះមកពីកិច្ចេះចាកិច្ចេះកិច្ចេះក្រចេះអស់ប្រហែលថ្ងៃហើយនេះបាទប្រហែលថ្ងៃមកពីម្សិលហើយមកមកនឹងផកម៉ាញ់បាទហើយនេះនៅរត់ដល់ចប់កម្មវិធីគាត់ថានៅដែរនឹងស្រួយហើយចឹងសំបានតែកន្លែងនេះឯងម៉ែនៅកន្លែងហ្នឹងអូហើយចាំផ្លែឈើហើយសំខាន់កន្លែងនេះមាននំទៀតចាមានបាយទៀតមានបាយទៀតមានបាយទៀតម៉ែបាយក្តាំងហើយទឹកខ្មួយអរគុណម៉ែឃើញស្រួយតែតាមទូរស័ព្ទហ្នឹងអូឥឡូវមកជួបជុំតតែខ្មួយណាមកចឹងស្រួលតិចបាទម៉ែបាទដឹងវត្តលោកតាសុទ្ធហ្នឹងធ្វើបុណ្យខ្ញុំអត់សូវច្បាស់ដែរម៉ែពូមានអត់ច្បាស់ចាំមើលបាទបាទបើថាពូមានច្បាស់ចាំមើលជ្រាបប្រាប់នៅក្នុងเพจក្នុងវេក្នុង YouTube បាទម៉ែបាទអញ្ជើញម៉ែភាសាទៅចុះបាទអញ្ជើញជើអត់រំខានម៉ែច្រើនបាទបាទបាទម៉ែបាទអរគុណបាទបាទបាទម៉ែបាទអរគុណណាពុកម៉ែបងប្អូនអរគ្នាម៉ែគាត់មកហូបបដានៅបដាអត់អីឲ្យថតសិនបាទអូការរៀបចំកន្លែងនេះស្អាតណាស់ពុកម៉ែបងប្អូនអើយបាទអើយល្អណាស់ល្អណាស់បាទការរៀបចំវាល្អណាស់នៅណានៅណាឲ្យច្រើនចាញ់មកវិញហើយកន្លែងយើងនិយាយគ្នាទៅច្រើនចាញ់ច្រើនចាញ់អើយចាំតិចទៅដល់គ្នាសុខភាពអចាអរគុណគុណទៅមុនណាគាត់បាទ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 ចាំដល់កន្លែងផ្លូវចាញ់ហើយទៅដល់ហើយយើងធ្វើដំណើរចេញទៅវិញបាទអឺពុកម៉ែបងប្អូននៅពេលដែលថ្ងៃស្អែកខ្ញុំនឹងមកផ្ដិតជូនពុកម៉ែបងប្អូនសារជាថ្មីមានទន់អស់ចិត្តជាមួយនឹងគ្រឿងបូជាទាំងអស់មានច្រើនប្រការអញ្ចឹងថ្ងៃស្អែកខ្ញុំនឹងមកធ្វើវីដេអូផលិតជូនពុកម៉ែបងប្អូនម្ដងទៀតបាទណាស់កន្លែងនេះក៏មានតាំងពីផ្កាមានតាំងពីអីច្រើនណាស់បាទសូមលឿនលឿនពុកម៉ែបងប្អូនអធិស្ឋានណាបាទអឺថ្ងៃនេះហាក់បីដូចជា highlight ទេសង្ខេបជូនពុកម៉ែបងប្អូនទេថ្ងៃស្អែកខ្ញុំនឹងនាំមកអឺបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់ឲ្យអស់ថាមានអីគេខ្លះឲ្យមើលអស់ហ្មងឲ្យស្គាល់បាទមកតោះបាទសុខចម្រើនអរគុណចាជួបប្រាក់បាទខ្ញុំស្គាល់ទៅខ្ញុំតែធ្វើឲ្យស្អាតស្អាតអរគុណកុំប្រាចេញភ្លើងណាមកពុកម៉ែបងប្អូនកូនតដើមមកសន្ទុះមិញនឹងចំណាយពេលកន្លះម៉ោងខ្ញុំដើរយ៉ាងច្រើនបានតែ100ផ្លែឈើចុះពុកម៉ែបងប្អូនមានច្រើនអញ្ចឹងអឺបន្លែផ្លែផ្កាគឺមានច្រើនទៀតពុកម៉ែបងប្អូនឥឡូវនេះគណៈពេលនេះខ្ញុំប្រពន្ធនឹងទៅចុះសម្រាប់ការបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់គ្នានៅបន្លែផ្លែផ្កាគ្រឿងបូជាគ្រឿងប្រើប្រាស់ដែលពុទ្ធបរិស័ទគណៈមានសិទ្ធិចិត្តថ្លាយកមកតម្កល់ដើម្បីរៀបចំកម្មវិធីទេសនាមហាជាតិជាកម្មវិធីដែលប្រវត្តិសាស្ត្រមួយនៅក្នុងប្រទេសខ្មែររបស់យើងកម្រនឹងមានអ្នកដែលគាត់រៀបចំបានអញ្ចឹងវីដេអូថ្ងៃនេះអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាខ្ញុំសន្យាថានឹងធ្វើវីដេអូមួយទៀតតទៅជាមួយនឹងការអាប់ដេតធ្វើបច្ចុប្បន្នភាពទៅលើផ្លែឈើមានផ្លែឈើអីខ្លះជូនពុកម៉ែបងប្អូនទាំងគ្នានៅក្នុងវីដេអូក្រោយហើយមួយវិញទៀតចង់ជម្រាបពុកម៉ែបងប្អូនថានៅក្នុងឱកាសទេសនាមួយចិត្តគឺខ្ញុំនៅទេមកអាប់វីដេអូ
ជូនបងប្អូនទាំងអស់គ្នាទស្សនាទាំងកម្មវិធីទេសនាទាំងកម្មវិធីផ្ដល់អត្ថាធិប្បាយហើយយ៉ាងម៉េចយ៉ាងម៉េចគឺយើងនឹងផ្ដិតជូនរាល់សកម្មភាពទាំងអស់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាកុំភ្លេចតាមដានទស្សនារាល់វីដេអូដែលខ្ញុំបានបង្ហោះនៅក្នុងកម្មវិធីនេះទាំងស្រុងរតាំងពីដើមរហូតដល់ចប់នៃកម្មវិធីពុកម៉ែបងប្អូនណាបាទអរគុណទុកជាមុនពុកម៉ែបងប្អូនសម្រាប់ការគ្រប់គ្រងបាទក្រៅពីនេះខ្ញុំបាទសូមគោរពជម្រាបលាជូនពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អបាទ